ទោះបីជាមិនមានអគ្គិសនីឬក៏ Wi-Fi អ៊ីនធឺណិតទៅដល់ក៏យើងអាចដាក់កាមេរ៉ាសុវត្ថិភាពដើម្បីការពារដីចំការកសិដ្ឋានឬក៏ផ្ទះសម្បែងរបស់យើងបានដែរជាមួយនឹងកាមេរ៉ាសុវត្ថិភាពដើរដោយថាមពលពន្លឺព្រះអាទិត្យដែលអាចដាក់ SIM 4G និងមាន GPS មួយនេះ។ EZVIZ EB8 Pro Ranger គឺជាដំណោះស្រាយដ៏ល្អមួយសម្រាប់បងបងឧទ្យានុរក្សទុកថតសត្វព្រៃឬក៏បងប្អូនដែលត្រូវការដាក់កាមេរ៉ាសុវត្ថិភាពទុកមើលដីចំការកសិដ្ឋានឬក៏ផ្ទះសម្បែងរបស់យើងនឹងស្ថិតនៅតំបន់មួយដែលយើងពិបាករត់អគ្គិសនីឬក៏ Wi-Fi អ៊ីនធឺណិតទៅដល់ដោយសារតែវាភ្ជាប់មកជាមួយនឹងផ្ទាំង Solar 8 W និងថ្មទំហំ1400 mAh គួបផ្សំនឹងបច្ចេកវិទ្យា Always On Video Mode ដែលអនុញ្ញាតឲ្យកាមេរ៉ានេះអាចបើកដំណើរការបាន24លើ24ម៉ោងជាប់ដោយត្រូវការពន្លឺព្រះអាទិត្យត្រឹមតែ2ម៉ោងតែប៉ុណ្ណោះក្នុងមួយថ្ងៃហើយអ្វីដែលសំខាន់វាមាន AI អាចសម្គាល់ដឹងពីមនុស្សយានយន្តនិងសត្វជាង20ប្រភេទថែមទៀត។ EB8 Pro ក៏មាន version ធម្មតាសម្រាប់ប្រើនៅតាមផ្ទះឬក៏ទីក្រុងផងដែរបើសិនជាទីតាំងដែលយើងចង់ដាក់កាមេរ៉ានេះវាពិបាករត់ខ្សែអគ្គិសនីហើយយើងមិនចង់ស្មុគស្មាញច្រើនការប្រើថាមពលពន្លឺព្រះអាទិត្យនេះគឺជាជម្រើសល្អបំផុត។ EZVIZ EB8 Pro Ranger អាចថតវីដេអូបានរហូតដល់កម្រិត 4K ដែលប្រើ sensor ទំហំ8 megapixel មានមុខងារ Night Vision ថតនៅពេលយប់បានច្បាស់ទាំងពណ៌និងសខ្មៅបំពាក់នៅលើតួខ្លួនដែលអាចរេតាមទិសផ្ដេកបាន340ដឺក្រេនិងទិសបញ្ឈរ75ដឺក្រេជាមួយនឹងប្លង់ថតទូលាយ104ដឺក្រេដូច្នេះកាមេរ៉ានេះវាអាចចាប់យកវីដេអូឬក៏សកម្មភាពនានាបានទាំងស្រុងនៅជុំវិញខ្លួនរបស់វាតែម្ដងខ្ញុំចាប់អារម្មណ៍ឃើញថាកាមេរ៉ានេះវាថតវីដេអូបានច្បាស់មានពណ៌ស្អាតនិងអាច zoom មើលមុខមនុស្សឬក៏ស្លាកលេខយានយន្តបានច្បាស់ល្អទាំងពេលថ្ងៃនិងពេលយប់។ EB8 Pro Ranger មាន AI ដើម្បីសម្គាល់ដឹងសត្វជាង20ប្រភេទមនុស្សឬក៏យានយន្តហើយយើងអាចកំណត់ឲ្យវាបញ្ចេញសំឡេងណាមួយដែលយើងថតទុក មានសួរមកមានកាអីហ្នឹង បញ្ចេញភ្លើងនិងសំឡេងសារ៉ែនឬក៏រេតាមមុខសញ្ញាដែលវាចាប់បានដោយស្វ័យប្រវត្តិនិង alert ជាសារដំណឹងមកកាន់ទូរស័ព្ទដៃរបស់យើងផងដែរការប្រើប្រាស់កាមេរ៉ាប្រភេទនេះយើងអាចប្រឈមទៅនឹងបញ្ហាមួយដែរករណីដែលដីរបស់យើងធំឬក៏បងបងឧទ្យានុរក្សដែលគាត់ដាក់កាមេរ៉ានៅក្នុងព្រៃគឺយើងអាចនឹងវង្វេងទីតាំងដែលយើងបានដំឡើងកាមេរ៉ាមួយនេះប៉ុន្តែនៅលើ EB8 Pro Ranger គឺគេមានភ្ជាប់មកជាមួយនឹងប្រព័ន្ធ GPS អញ្ចឹងយើងអាចដើររកទីតាំងដែលយើងបានដំឡើងកាមេរ៉ានេះឡើងវិញបានយ៉ាងងាយស្រួលមែនទែន។ EB8 Pro Ranger អាចភ្ជាប់មកកាន់អ៊ីនធឺណិតតាមរយៈ SIM 4G ក៏បានតាមរយៈ Wi-Fi ក៏បានដែលគ្រប់គ្រងរហូតដល់ Wi-Fi 6ហើយយើងអាចបញ្ជាឬក៏បើកមើលវីដេអូឬក៏កំណត់មុខងារផ្សេងៗនិង call និយាយទៅកាន់កាមេរ៉ានេះវិញបានដោយប្រើ app នៅលើទូរស័ព្ទដៃចំពោះការដំឡើងគឺមានភាពងាយស្រួលហើយយើងអាចដំឡើងដោយខ្លួនឯងក៏បានដែរព្រោះថានៅក្នុងប្រអប់គេមានភ្ជាប់មកជាមួយនឹងគ្រឿងបរិក្ខារគ្រប់មុខជាស្រេចរួចទៅហើយដូច្នេះបើសិនជាបងប្អូនមានចំណារអារម្មណ៍ឬក៏មានសំណួរចង់សួរព័ត៌មានបន្ថែមទាក់ទងទៅនឹង EZVIZ EB8 Pro Ranger នេះសូមបងប្អូនទាក់ទងទៅកាន់ page EZVIZ Cambodia និងភ្នាក់ងារចែកចាយផ្សេងទៀតរបស់ EZVIZ។